សួស្តីអ្នកទាំងអស់គ្នានេះគឺជាសោតទ្វារឆ្លាតវៃ Smart Door Lock N100 ដែលជា brand របស់ Acara យើងអាចធ្វើការបើកសោតទ្វារនេះបានជាច្រើនរបៀបដូចជាការ scan ជាមួយនឹងក្រយៅដៃដែលអាចសម្គាល់បានជាច្រើនសមាជិកគ្រួសារការដោះសោតដោយប្រើលេខកូដសម្ងាត់ការ scan ជាមួយនឹង NFC card របស់ Acara ចំពោះ NFC card នេះគឺយើងត្រូវទិញបន្ថែមខាងក្រៅការបើកសោតតាមរយៈទូរស័ព្ទដៃការបង្កើតលេខសម្ងាត់បណ្ដោះអាសន្នដែលអាចប្រើបើកសោតទ្វារបានមួយដងគត់និងអាចបើកទ្វារជាមួយនឹងការចាក់កូនសោបានផងដែរមិនតែប៉ុណ្ណោះយើងក៏អាចបញ្ជាឲ្យបើកទ្វារតាមរយៈសំឡេងជាមួយនឹង Siri បានផងដែរហើយយើងក៏អាចបើកទ្វារពីខាងក្នុងយ៉ាងងាយស្រួលទោះជាពេលអស់ថ្មក៏ដោយ